ហោផ្ទះ4ប្រភេទដែលគឺជាទ្រព្យដែលទិញហើយចំណេញអូខេថ្ងៃនេះអ្នកគ្រូមកចែករំលែកផ្ទះ4ប្រភេទដែលអ្នកទិញហើយគឺជាទ្រព្យគឺជាចំណេញដែលអ្នកត្រូវដឹងអូខេអ្នកគ្រូសុំសួរស្ដីអ្នកដែលមើលហ្នឹងសុខសប្បាយទេហើយคลิปวิดีโอអ្នកគ្រូច្បាស់ទេបើច្បាស់ប្រាប់ថាច្បាស់បើមិនច្បាស់ប្រាប់ថាមិនច្បាស់ថ្ងៃនេះជា birthday របស់អ្នកគ្រូហើយអ្នកគ្រូសូមច្រៀងសម្រាប់អ្នកគ្រូមួយ Happy birthday to me Happy birthday to me Happy birthday Happy birthday Happy birthday to meអោចូលទៅក្នុង topic របស់យើងគឺទី1 flip without intervention flip without intervention នឹងបានន័យថាម៉េចគឺ flip without intervention នឹងមានន័យថាផ្ទះដែលយើងទិញហើយគឺយើងអត់មានប៉ះពាល់អីទេយើងអាចដាក់លក់នៅលើទីផ្សារយើងបានចំណេញអោទី2 flip makeupflip makeup នឹងបានន័យថាម៉េច flip makeup នឹងបានន័យថាផ្ទះដែលយើងទិញមកហើយយើងត្រូវការលាបត្រូវការ makeup ត្រូវការម៉ាកយេវាម៉ាកយេនឹងបានន័យថាម៉េចគឺយើងរៀបចំតុបតែងកែតុបទូដាក់តុបទូឲ្យស្អាតស្អាតហើយយើងដាក់លក់គឺយើងបានចំណេញទី3នឹងស្អីគេទី3នឹង flip renovationflip renovation នឹងបានន័យថាម៉េចគឺបានន័យថាផ្ទះដែលយើងធ្វើទិញមកហើយយើងត្រូវការជួសជុលវាត្រូវការជួសជុលវាឲ្យស្អាតដាក់វាតុបតែងឲ្យស្អាតហើយបានយើងដាក់លក់នៅលើទីផ្សារហើយទី4នោះគឺស្អីទី4នោះគឺ flip below market priceflip below market price នឹងបានន័យថាម៉េចគឺផ្ទះដែលទិញក្នុងតម្លៃថោកជាងតម្លៃទីផ្សារលក់ដាច់ថោកជាងតម្លៃទីផ្សារលក់ដាច់មិនមែនទីផ្សារលក់ចាញ់ទេអ្នកគ្រូបានបញ្យលនៅវីដេអូមុនហើយគឺទីផ្សារលក់ដាច់មិនមែនទីផ្សារលក់ចាញ់ទេដូច្នេះហើយបើមានចម្ងល់អីសូមសោះទៅមើលនៅក្នុងផេកអ្នកគ្រូយ៉ានហើយបើមានចម្ងល់អីសូមខមមិនឲ្យអ្នកគ្រូដឹងផងឲ្យអ្នកគ្រូទៅឆ្លើយតបឲ្យអ្នកទាំងអស់គ្នាដូច្នេះហើយថ្ងៃនេះវីដេអូនេះមានតែប៉ុណ្្នឹងទេហើយបើនឹកឃើញថាវីដេអូនេះមានប្រយោជន៍ចំពោះអ្នកជាទីស្រឡាញ់របស់អ្នកសូមអ្នកแชร์ទៅកាន់អ្នកទាំងអស់គ្នាផងសូមអរគុណ Bye-bye.